បាទសូមគោរពជម្រាបសួរបងប្អូនបងប្អូនអរគុណបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានបាទថ្ងៃនេះដែរខ្ញុំបានមានកូនឡានកន្លះតោនបាទមួយគ្រឿងទៀតហើយដែលទើបតែកាត់បាននៅក្នុងថ្ងៃនេះបាទអញ្ចឹងក៏សូមធ្វើការអនុញ្ញាតបាទ live review ដើម្បីផ្សព្វផ្សាយបាទជូនដល់បងប្អូនបងប្អូនមានមីងខ្ញុំព្រមស្រីទីចិត្តទីឆ្ងាយដែលគាត់កំពុងតែស្វែងរកប្រភេទកូនឡានបាទកូនឡានដឹកទំនិញបាទឥឡូវនេះយើងមានអាម៉ា Daevoo Labo Daevoo Labo សេរីឆ្នាំ99បាទក្រុមហ៊ុនកូរ៉េអាឡម៉ង់មកមុនណាបាទឡាននេះបាទអញ្ចឹងឡាននេះប្រព័ន្ធប្រេងរបស់វាគឺវាប្រើហ្គាសមកមុនណាប្រើហ្គាសសុទ្ធតែម្ដងពីប្រទេសរបស់វាបាទអត់មានកែទេបាទវាកូរ៉េមកស្រុកវាធាតដើមគឺវាប្រើហ្គាស original តែម្ដងបងណាបាទអញ្ចឹងសំចៃហត្ថការសម្រាប់បងប្អូនដែលត្រូវការឡានដឹកតូចតូចបាទយកទៅដឹកទំនិញតាមចូលតាមផ្លូវតូចតូចផ្លូវចង្អៀតផ្លូវយ៉ាប់យ៉ាប់បាទតាមផ្សារតាមក្រុមហ៊ុនអីណាបាទអញ្ចឹងមកបងប្អូនដែលត្រូវការឡានប្រភេទដឹកទំនិញកន្លះតោនបងប្អូនអាចមកមើលមកគ្រឿងនេះបានមកបាទសេរីឆ្នាំ99បាទប្រើយ៉ាស់ original តែម្ដងបាទអញ្ចឹងឡាននេះគឺនៅសំណុំស្អាតសាច់ដែកសាក់ស៊ីអីនេះគឺនៅល្អម៉ាស៊ីននេះមកអែមកឡានម្ចាស់ដើមដែលគាត់ដឹកនេះគាត់ដូចដឹកខាងដាក់នៅខាងក្រុមហ៊ុនរបស់គាត់អញ្ចឹងណាបាទដឹកដោយវ៉ៃអាវ៉ាន់ផងដឹកខាងរោងចក្រក្រុមនៅរាក់ខាងរោងចក្របាទស្លាកលេខភ្នំពេញ 2X5339 មកមុនណាបាទយើងឯកសារគ្រប់ពន្ធផ្លូវឈៀកអីបាទកំភ្លែហើយអស់ហើយបងប្អូនណាបាទបាទឯកសារពន្ធផ្លូវឈៀកអីមកកំភ្លែបងប្អូននេះបាទឈ្មោះវាណា Daevoo Labo Daevoo Labo សេរីឆ្នាំ99បាទឈៀក2022ខែ9បាទឯកសារគឺថាមកសែតគ្រប់ហើយបងប្អូនយកទៅប្រើយកទៅដឹកហ្នឹងគឺថាអត់មានបាក់រៀបចំអីច្រើនទេបាទទឹកឆ្នាំមាននៅសំណុំស៊ីនបាទ 80% បងប្អូនណាបាទប្រភេទឡានដាក់ទំនិញវាមានតិចតួចបាទសបកតង់ឯនៅ 80% យើងបាច់ដោទៀតទេបាទអញ្ចឹងឥឡូវគឺរបស់កម្របងប្អូនណាអាកន្លះតោននេះនិយាយទៅពិបាករត់ហ៎បាទតែបានមួយនឹងមកទៀតទេបាទជើងមុនបងបងពូមីងគាត់រត់ច្រើនដែរប៉ុន្តែអត់ទិញអត់តាន់បានបាទឥឡូវនេះយើងឃើញថាបានមួយមកដល់ហើយបាទអញ្ចឹងបងបងដែលទិញជើងមុនអត់បានអាចមើលលេងលេងមកមើលឲ្យពេញចិត្តជាមួយនឹងកូនឡានកន្លះតោននេះបាទយកទៅបាត់ទៅវ៉ាន់ដឹកអីណាបាទចូលផ្សារចូលផ្លូវចូលរោងចក្រឲ្យក្រុមហ៊ុនតូចតូចដែលផ្លូវយ៉ាប់យ៉ាប់ណាបងប្អូនអាចយកហ្នឹងទៅប្រើបានណាបាទប្រើហ្គាស់ original របស់វាពីកូរ៉េតែម្ដងបាទក្នុងឡានអីគឺថាបាទវាឡានតូចតូចវាតែប៉ុណ្្នឹងបងប្អូនណាបាទយើងមើលទៅបាទអីវាអីចឹងទៅបាទទៀតនៅមួយសំណុំរបស់វាដែលយើងមកមកប្រើប្រាស់សាច់ដែកអីគឺវានៅស្អាតបាទសំរុំបងប្អូនណាបាទនៅទួឡានអីនេះបាទកង់អីវានៅ 80% ហើយបាទអញ្ចឹងតម្លៃអីខ្ញុំដាក់នៅក្រោមចំណងជើងវីដេអូនេះហើយបងប្អូនណាបាទយកមកដាក់អត់ខ្លាក់អត់ថ្លៃពេកព្រោះរបស់រៀងពិបាករកដែរបាទអញ្ចឹងយើងដាក់យកចំណេញតិចតួចតិចតួចទេបាទសាច់ដែកសាក់ស៊ីវានេះអីគឺស្អាតបងប្អូនណាដែកសាក់ស៊ីវាត្រង់ឲ្យវានេះបាទវានៅស្អាតមកសំរុំដែលយើងយកទៅប្រើបានបាទនេះវាប្រឡាក់ដីបងប្អូនណាបាទបាទសាច់ដែកអីវានៅល្អមកអែមសំរុំបាទបាទកូនឡានតូចតូចបងប្អូនណាបាទកន្លះតោនបងប្អូនដែលគាត់ទិញជើងមុនអត់តាន់បានមកសិនទៅឃើញហើយរស់រាន់បងប្អូនណាបាទរស់រាន់បឡាននេះក្រុមហ៊ុនមកវាកូរ៉េអាលេងមួយអាឡម៉ង់បាទ Daevoo Labo បាទអញ្ចឹងសាច់ដែកក្នុងឡានត្រង់ក្រោយអីគឺថាបងប្អូនខ្លះអាចយកទៅដឹកបាទដឹកកម្មកតដឹកប្រងចាយគឺបានមកល្មមដែរបាទតម្លៃវាខ្ញុំដាក់ក្រោមម្ដងជើងវីដេអូមួយលេខទូរស័ព្ទ 3000 ហើយទីតាំងឡាននៅក្រុងភ្នំពេញបងប្អូនណាបាទអញ្ចឹងយើងយកទៅគឺអត់បាទរៀបចំមិនច្រើនទេនេះបាទៀបលាក់តដីឡានតែម្ដងបាទលាក់តដីទេបាទអញ្ចឹងតិចតួចតួចបាទបាទសាច់ដែកវាអញ្ចឹងវាសាក់ស៊ីរបស់វានៅបាទនៅស្អាតណាស់បាទនៅស្អាតអត់មានពុកមានអីទេណាបាទជើងក្រោមជើងអីនោះបាទបាទនេះធុងទៀះវានៅក្រោយបងប្អូនណានេះប្រើទៀះក្រោយនេះបាទទៀះវាក្រោយនេះណាបាទអញ្ចឹងស៊ីនមកវាពីកូរ៉េមកអាទៀះហ្នឹងពីកូរ៉េស៊ីនមកមានកែមានអីទេបាទបាទសេរីទៀបទៀបវាប្រើសាំងចាប់ពី95ឡើងគឺវាប្រើទៀះ original ហើយបាទអញ្ចឹងនេះគឺដាក់ត្រង់ហើយព្រោះឡាននេះកាលចាស់ដើមគាត់ដាក់នៅខាងរោងចក្របាទអញ្ចឹងសាច់ដែក
បាក់សាក់ស៊ីវានៅល្អណាអត់លក្ខតដីទេបាទប៊ិននេះសាច់ប៊ិននេះនៅស្អាតបាទសាច់ដីប៊ិននេះនៅស្អាតបាទបាទឡានយ៉ាងណាហ្នឹងវាតិចតួចទៀតបងប្អូនណាវាឆ្កេតឆ្កោតអីតិចតួចវាធម្មតាបាទគាត់ដល់ឡានមកម៉ាម៉ាស៊ីនសាច់តែអីនៅល្អណាសាច់តែអីនៅល្អកង់អីថ្មី 80% ថ្ងៃណាបាទតែដើម្បីឲ្យច្បាស់បើសិនជាបងប្អូនពួកម៉ែមានមីងដែលគាត់មានចំណាប់អារម្មណ៍ជាមួយនឹងកូនឡានបាកឡាស់តោនបាកឡាស់តោននេះបាទឆ្នាំ99បាទបងប្អូនអាចមកមើលផ្ទាល់លម្អិតបន្ថែមទៀតទៅបាទការឡាយនេះគឺវាបាន 80% ទេបាទបាទឯកសារគ្រប់ពន្ធផ្លូវឈៀអីមកសែតអស់ហើយបាទយើងអត់បាក់រៀបចំតុបតែងហែមថយច្រើនទេបាទយើងយកទៅប្រើយកទៅដឹកបានតែម្ដងមកមុនណាបាទអញ្ចឹងតម្លៃអាចចោះចាតិចតួចទៀតបាទខ្ញុំដាក់នៅក្រោមចំណោមជើងវីដេអូនេះហើយហើយណាមួយអាឡាននេះគឺអត់សៃសបោទេបាទអញ្ចឹងជម្រាបជូនពុកម៉ែបងប្អូនហើយបើសិនជាកំពុងតែមានតម្រូវការជាមួយនឹងឡានតូចចលាស់តោននេះបាទ Daevoo បាទ Daevoo Labo បាទឆ្នាំ99មកគ្រឿងនេះមានតែមួយទេអត់មានច្រើនទេហ្នឹងមកយកមកមួយមួយមកហ្នឹងបាទទិញតម្រាំតម្បានមួយមួយមកហ្នឹងគឺឲ្យតែមានមានណាព្រោះបងប្អូនយើងកំងច្រើនអញ្ចឹងអូខេបាទវីដេអូខ្ញុំសូមចប់ការឡាយប៉ុណ្ណេះហើយបាទព្រោះវាមេឃភ្លៀងរលឹមរលឹមទៀតទៀតហើយបងប្អូនណាបាទហ្នឹងហើយអញ្ចឹងបាទបងប្អូនមានចំណាប់អារម្មណ៍ជាមួយកូនឡានកលាស់តោនសេរី99បាទមួយគ្រឿងនេះសូមបងប្អូនមកមើលមកតាន់ឡាននៅមានណាបាទតែនៅយូរលក់បាត់ទៀតហើយព្រោះវារបស់ទៅជារបស់កម្រដោយឡានធំឯឡានធំសម្បោបាទឡានតូចតូចនេះលែងសូវមានទេបាទចង់បាច់ពូចអស់ហើយបាទវាពុនពុនយើងរៀងថ្លៃថ្លៃទៅគេអត់សូវយកមកណាអត់សូវយកមកចឹងរៀងថ្លៃអញ្ចឹងវីដេអូខ្ញុំសូមចប់ការឡាយប៉ុណ្ណេះហើយអរគុណច្រើនបងប្អូនសម្រាប់ការចូលទស្សនាទៅពេញចិត្តកាលណាតាក់តងមកមើលមកវឺតមកតាន់ឡាននឹងមានណាបាទចឹងតម្លៃឲ្យយើងនិយាយគ្នាតិចតួចទៀតខ្ញុំមិនលាក់តម្លៃទេដើម្បីឲ្យបងប្អូនងាយស្រួលសរេស្រង់ថវិកាមកមើលចរចាឆាប់ត្រូវបាទអញ្ចឹងជួបគ្នាជាមួយខ្ញុំវីដេអូក្រោយទៀតបងប្អូនកុំភ្លេចជួយ like ជួយ subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីការលក់ឡានជាមួយខ្ញុំបាទទៀតបាទអរគុណច្រើនបាយបាយ